ព្រៃដ៏ស្រស់ស្អាតនៃប្រទេសកម្ពុជាដែលពោពេញទៅដោយដើមឈើខៀវខ្ចីផ្កាស្រស់បំព្រងនិងសំឡេងសត្វស្រែកហៅគ្នាមានសត្វទន្សាយមួយក្បាលឈ្មោះទីទីដែលឆ្លាតវៃរហ័សរហួនប៉ុន្តែចូលចិត្តបោកប្រាស់អ្នកដទៃដើម្បីបានអាហារងាយៗនៅពេលព្រឹកមួយទីទីដើររកអាហារនៅក្បាលស្រះទឹកធំមួយអូយពេលនេះព្រះអាទិត្យរះឡើងហើយខ្ញុំត្រូវរកអ្វីឆ្ងាញ់ឆ្ងាញ់ស៊ីប៉ុន្តែមិនចង់ខំប្រឹងទេបើមានអ្នកណាឲ្យស៊ីស្រួលនោះល្អណាស់នៅតាមផ្លូវទីទីបានជួបសត្វផ្សេងៗដូចជាសត្វកំប្រុកនិងសត្វស្លាបវាព្យាយាមបោកពួកវាឲ្យចែករំលែកអាហារប៉ុន្តែពួកវាដឹងពីចរិតរបស់វាហេទីទីអ្នកមករកអ្វីទៀតហើយខ្ញុំគ្រាន់តែមកលេងទេបើអ្នកមានផ្លែឈើចែកខ្ញុំខ្លះទៅទេខ្ញុំដឹងថាអ្នកចង់បោកខ្ញុំក៏មិនជឿដែរនេះទីទីបន្តដើររហូតដល់ស្រះទឹកដ៏ស្អាតដែលពោពេញទៅដោយត្រីផ្កាឈូកនិងសំឡេងទឹកហូរវាស្រែកទឹកខ្លាំងហើយចាប់ផ្ដើមសង្កេតមើលជុំវិញស្រះនេះស្អាតណាស់ខ្ញុំត្រូវផឹកទឹកសិនរួចសង្កេតមើលថាមានអ្វីឆ្ងាញ់ឆ្ងាញ់ទេនៅក្បែរគែមស្រះទីទីបានឃើញក្តាមមួយក្បាលឈ្មោះក្តាមដែលកំពុងដើរយឺតនិងប្រមូលអាហារតូចៗទីទីគិតថាក្តាមជាអាហារឆ្ងាញ់ហើយចាប់ផ្ដើមគម្រោងសួស្ដីមិត្តក្តាមអ្នកមើលទៅរឹងមាំណាស់តែអ្នករស់នៅទីនេះយូរហើយមែនទេបាទខ្ញុំរស់នៅទីនេះតាំងពីកើតមកអ្នកមកធ្វើអីទីទីចាប់ផ្ដើមនិយាយរៀនសប្បាយៗដើម្បីទទួលបានទំនុកចិត្តពីក្តាមរួចព្យាយាមបោកវាឲ្យចេញពីទឹកខ្ញុំឮថានៅលើដីមានពិធីជប់លៀងធំមានផ្លែឈើច្រើនណាស់មកជាមួយខ្ញុំទៅពិតទេប៉ុន្តែខ្ញុំមិនសូវចេញពីទឹកទេមកទៅខ្ញុំជួយអ្នកក្តាមដឹងពីចរិតរបស់សត្វទន្សាយព្រោះវាធ្លាប់ឮរឿងពីសត្វផ្សេងៗវាចាប់ផ្ដើមសួរសំណួរដើម្បីសាក់លបងហេតុអ្វីអ្នកមិនស៊ីផ្លែឈើតែម្នាក់ឯងតើមានអន្ទាក់អ្វីទេទេខ្ញុំគ្រាន់តែចង់មានមិត្តថ្មីទីពណ៌នានាពីផ្លែឈើឆ្ងាញ់និងពិធីជប់លៀងដើម្បីតាក់ទាញក្តាមប៉ុន្តែក្តាមនៅតែប្រុងប្រយ័ត្នមានផ្លែស្វាយចេកនិងផ្លែឈើកម្រាមកឡើងលើដីសិនទៅបាទប៉ុន្តែអ្នកត្រូវលូកដៃមកជួយខ្ញុំនៅពេលទីលូកដៃទៅជួយក្រាមបានចាប់ច្របាច់ច្រមួវាយ៉ាងខ្លាំងហើយមិនលែងទីស្រែកឈឺចាប់និងព្យាយាមរើខ្លួនអូយឈឺណាស់លែងខ្ញុំទៅក្តាមនេះជាមេរៀនសម្រាប់អ្នកដែលចង់បោកប្រាស់គេកុំគិតថាខ្ញុំល្ងងបន្ទាប់ពីតស៊ូបន្តិចក្តាមលែងទីរត់ចេញទៅក្នុងព្រៃដោយឈឺចាប់និងខ្មាស់អៀនសត្វផ្សេងសើចខ្ញុំនឹងមិនបោកគេទៀតទេឈឺណាស់ក្តាមត្រឡប់ចូលទៅក្នុងទឹកដោយសុវត្ថិភាពនិងនិយាយជាមួយត្រីមិត្តភក្តិពីមេរៀននេះខ្ញុំបានការពារខ្លួនឯងដោយប្រាជ្ញាកុំជឿគេងាយក្រោយមកទីត្រឡប់មកស្រះវិញដោយស្មោះត្រង់និងសុំទោសក្តាមពួកវាខ្លាយជាមិត្តខ្ញុំសុំទោសក្តាមខ្ញុំនឹងមិនបោកទៀតទេបាទយើងអាចជាមិត្តបានការបោកប្រាស់អ្នកដទៃអាចវិលមករកខ្លួនឯងហើយប្រាជ្ញានិងការប្រុងប្រយ័ត្នជាគន្លឹះនៃការ